ៃអញឆាក់មកអីឆ្លាក់ខ្ញុំចាក់ឡើងមកខ្ញុំទៀងខ្ញុំខាំងតែខ្ញុំឈឺណាស់ពីខោអីមិនយកទៅតោះឯងតាំងពេកស៊ីដូចស៊ីមួយម៉ៃថ្ងៃអត់ទេពីអូយតែត្រឹមដល់ណាទៀតមិនក៏មិនឆាក់ធ្វើទៅនេះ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 ខ្អាយនេះបងអស់ណាណែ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 មកមកឯងនេះណាមកងាប់កាក់បីបថៃមិនចាញ់ឈាមមិនចាញ់ជាប់ដូចម៉ៃផងឯងអញ្ចឹងខោអាវហ្នឹងហងឯងនេះត្រូវបោកឲ្យវាអស់អាចតែធ្វើកិច្ចការផ្សេងផ្សេងទៀតយ៉ាងម៉េចស្ដាប់ឮឬអត់ឲ្យនៅយំសោកដល់ណាទៀតអញចាក់មកឥឡូវណាហើយទុតិកតកតកតកយកមកដាក់ក្នុងនេះនេះហើយយកខោអាវមកដាក់ឲ្យវាអស់ឲ្យវាលឿនបំផុតនៅចំណងនេះនឹងសាច់ជើងអាចអើជាសំហើយនឹងណីអាប៉ុននឹងវាស៊ីសាច់នឹងឯងហើយប៉ាអើទៅព្រៀងជើងមិនតិចនឹងមិនជាស្អាតខ្លាំងណាស់ណែណែណែកូនជួយមើលម៉ាក់តិចលើអាប៉ុននេះវាស៊ីនឹងសាច់ម៉ៃទេហាកូនងាប់ហើយម៉ៃចាស់ហើយមិនដឹងជាចង់ស្អាតដល់ឱកាសទេងាប់ហើយមើលវានិយាយណែដោយសារតែអាស្អាតនឹងហើយតែធ្វើឲ្យឯងនេះងប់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 ងើបមកមិនរួចទេចាំទុកក្នុងបែកក្បាលថមផងតែមិនខ្លីអូម៉ែកំពុងតែចង់ដឹងថាធ្វើម៉េចទៅបានទុកលើបុកមិនរួចនោះអើណែនេះបិទកិច្ចកលមយាសត្រីមានជា100កំពូត្រូវតែបញ្ចេញឲ្យអស់មកម៉ែនេះពួកកូនកូននៅក្នុងណែចាំដល់ពេលមានប្តីយកថ្ងៃផ្សំតំណែចាំម៉ែស្រ្តីផងទាំងពូណានៅក្នុងស្រុកក្នុងភូមិគេមកសួរម៉ែថាធ្វើយ៉ាងម៉េចបានជាតបិដុំពីនេះស្រឡាញ់ម៉ែយ៉ាងងប់ងុយណែណែណែគេឲ្យមាសម៉ែទាំងនេះទាំងនេះតែម៉ែមិនព្រមប្រាប់ផង
អូយអាចារ្យចាំហើយម៉ែມັນព្រមប្រាប់ឥឡូវត្មងហើយចឹងទីតោះយើងទៅបញ្ឈឺមីក្តារវិញល្អជាងអើត្រោះតោះទៅកូនតែតែតែស្អាតចឹងទោះចិត្តដល់ថ្ងៃបន្ថយត្រូវហើយព្រោះថាយើងជាកូនមានម៉ែអើវាមិនដូចអ្នកខ្លះទេម៉ែគាត់ចាំម៉េចមើលអីមីក្តាកាលណាយើងស្លៀកពាក់ស្អាតប្រុសប្រុសនៅតាមមើលយើងដាក់ណែហើយយើងនឹងឆាប់មានប្តីងាត់ទៅវិវរយើងហើយដាក់កូនទៅវិញហើយបាទមករាប់ពីដានវាវាយគាត់គ្មានខោហើយអាមុខអញ្ចឹងអញ្ចឹងមីកណាទីម៉ែជាត្រីកូនជាស្វាតាមត្រីថាទៀតកូនម៉ែមកដូចត្រីកូនមកដូចស្វាតាមត្រីមីកណាអ្នកឯងសំងាត់កាត់លុកសាច់នេះម៉ែអញ្ចឹងសាច់មិនចោមកអញ្ចឹងសំតោះម៉ែហាសំតោះមកតាញ់ជេរវាវិញមីមុខដូចត្រីលោហានមីមុខដូចរាជអំទុកឆ្នាំណាក៏មិនដាច់ឆ្នះគេដែរមែនហើយទុកតែឈ្មោះគេទុកឆ្នាំហ្នឹងក៏កែមានចៃបារមីសៃសេះអូអត់ទេអត់ទេខ្ទួយអាប្រៃសែងចៃបារមីនេះរាជជិះប្រមោដូចនេះក្រេកមកដូចត្រីលោហានមិនចោលក្រៃស្រាក់ហេខ្លាំងទៀតបាយមីមកអាក្រក់មីចេញចឹងនេះម៉ែអើយជិះវាមិនចែកគេមុខចឹងបាទអរគុណច្រើនសម្រាប់សេចក្ដីគោរពអរគុណមួយមកបាទបាទសូមសម្លេងជូនដល់អរគុណបាទជំរាបសួរបាទជំរាបសួរបាទប្រធានក៏ប្រធានបាទពុកម៉ែបងប្អូនសួរត្រង់បើមានស្រីម្នាក់នេះដែលស្អាតឈរនៅកណ្ដាលផ្លូវយើងគួរជិះឡានបុកបាទតែដេញសឡប់នៅកណ្ដាលផ្លូវយើងគួរជិះឡានបុកបន្ថែមបលែងឆ្កែដេញខំឬក៏យកកបាត់នៅចៅនៅកន្លែងធំសម្រាប
បាទអរគុណលោកអ្នកទីក្រុមបាទនេះគឺជាឈុតសំដែងទៅក្នុងរឿងមរតកមាតាបាទមរតកមាតាបាទហើយក៏សូមកាន់តែអភ័យទោសដល់ពុកម៉ែបងប្អូនដោយសារប្លង់ហ្នឹងពេលខ្លះជាប្លង់វាយបើមានការខុសឆ្គងដោយសារទីមួយយើងអំពើហិង្សានៅប្រទេសកម្ពុជារបស់យើងគឺត្រូវកុំឲ្យមានជាដាច់ខាតប៉ុន្តែដោយសារយើងដកស្រង់ពីរឿងមរណមេដាអញ្ចឹងឈុតខ្លះយើងត្រូវបន្ថែមតិចតួអញ្ចឹងណាប៉ុន្តែគណៈការវាយជ្រួលជ្រួលដោយសារមុខនេះមិនវាយក៏ដូចជាមិនសមជាអត់វាយដែរអញ្ចឹងត្រូវទៅវាយឲ្យខ្លាំងលើសពីដំណដើមបាទខ្ញុំសូមថែមម្ដាយដែរទីលេទីលេទីលេអរគុណលោកអ្នកទីក្រុមបាទនេះគឺជាការផ្ដល់ជូននៅភាសាបារីណាអរគុណច្រើនអរគុណមីពេជ្រមកក្រុមលីបាទអញ្ចឹងបាទអរគុណជាជើងបំផតពីបាទ KFP អរគុណដែលបានផ្តល់កិត្តិយសសម្រាប់ខ្ញុំបាទមរណាក៏ដូចជាក្រុមសម្ដែងសូទាំងអស់ដែលបានមកចូលរួមនៅទីនេះចង់វត្តមានរបស់ពុកម៉ែបងប្អូនបើចង់បាននៅបំពេញទីជួរដែលមានលក្ខណៈគុណភាពល្អនិងប្រើប្រាស់បានយូរនោះបាទយកអាចជឿទុកចិត្តបានជាមួយនឹង KFP បរិសា KFP របស់យើងគឺមានការគ្រប់គ្រងយ៉ាងច្រើនឆ្នាំមកហើយអញ្ចឹងគឺថាមានការពេញនិយមសម្រាប់វត្តមានរបស់ពុកម៉ែបងប្អូនដែលដូចថាមានជាខាងសំណងឯងអាចតាក់ទងជាមួយនឹង KFP បានប្រន់ទៅទទួលចិត្តហើយអរគុណពីប្រតិកម្មពីក៏ដូចជា